ក្រោយមានស្វាមីប៉ាន់ស្រីពេជ្រចាប់ផ្ដើមលេងស្ទីលប្លែកប្លែកខ្លាំងប៉ាន់ស្រីពេជ្រត្រូវបានគេចាត់ទុកជាពិធីការនីដែលមានឈ្មោះបោះសំឡេងក្រនបើនៅក្នុងចង្កោមពិធីការនីល្បីល្បីជាច្រើនអ្វីដែលចាប់អារម្មណ៍ក្រោយរៀបការហើយគេសង្កេតឃើញថាពិធីការនីរូបនេះចាប់ផ្ដើមងាកមកលេងស្ទីលតែងខ្លួនប្លែកប្លែកដែលមើលទៅកាន់តែទាក់ទាញជាខ្លាំងកន្លងមកគេធ្លាប់តែឃើញប៉ែនស្រីពេជ្រតបតែងខ្លួនបែបសុភាពសុភាពតែពេលនេះពិធីការនីសម្បូរស្អាតរូបនេះបានងាកមកលេងស្ទីលស្លៀកពាក់បែបទាន់សម័យកាលីបកាលីបមិនចាញ់តារាវ័យក្មេងប៉ុន្មានឡើយមិនតែប៉ុណ្ណោះការពីលេខវត្តមាននៅក្នុងកម្មវិធីប្រគំតន្ត្រីប៉ែនស្រីពេជ្របានធ្វើឲ្យអ្នកគ្រប់គ្រងមានការភ្ញាក់ផ្អើលជាខ្លាំងដែលនាងបានលេងស្ទីលតែងខ្លួនបែបកាចជាងមុនព្រមជាមួយនឹងការលេងម៉ូតសក់រួញរួញក្រញាញ់ដែលមើលទៅកាន់តែធ្វើឲ្យសម្រស់របស់នាងលេចធ្លោថែមមួយកម្រិតទៀតអ្នកគ្រប់គ្រងជាច្រើនបានលន់មាត់ស្ទើរតែគ្រប់គ្នាថាយូយូឃើញម្ដងប៉ែនស្រីពេជ្រលេង fashion បែបនេះពិតជាកប់សេរីតែម្ដងក្រោយរៀបការហើយប៉ែនស្រីពេជ្រកាន់តែមានប្រជាប្រិយភាពថែមមួយកម្រិតទៀតដែលជារឿយៗគេតែងតែឃើញនាងនិងស្វាមីលេចមុខរួមគ្នានៅក្នុងការ live វីដេអូលក់ផលិតផលនានាដែលទទួលបានការគាំទ្រពីសំណាក់ fan ជាច្រើនក្នុងនោះក៏មានការសរសើរពីសំណាក់មហាជនថាប្តីប្រពន្ធមួយគូនេះមើលទៅគួរឲ្យស្រឡាញ់ណាស់ជាពិសេសស័ក្តិសមគ្នាទាំងប្រុសមិនថារូបសម្បត្តិនិងអាយុនោះទេរៀបការបានមួយរយៈទៅហើយតែប៉ានសេពេកមិនទាន់មានដំណឹងល្អក្លៀនមជូរនៅឡើយទេខណៈកន្លងមកនាងបានប្រាប់ថាចង់បានកូនប្រឡែងលេងភ្លាមៗមិនមានការពន្យាពេលអ្វីឡើយចាស់នេះគឺជាការលើកឡើងរបស់ប៉ានសេពេកផងដែរបើយើងក្រឡេកទៅមើលស្ទីលតបតែងខ្លួនរបស់កញ្ញាឃើញថាមុនរៀបការគឺលេងខ្លួនបែបសុភាពសុភាពប៉ុន្តែនៅពេលដែលរៀបការហើយឃើញថាពិតជាលេងស្ទាយនឹងស្ទីលប្លែកៗធ្វើឲ្យបណ្ដាអ្នកគ្រប់គ្រងជាច្រើនមានការភ្ញាក់ផ្អើលនិងកោតសរសើរចំពោះការវិវត្តនិងការចាតែងខ្លួនប្លែករហូតដល់មើលសឹកមិនស្គាល់បែបនេះតែតងទៅនឹងពមីនីក៏បានបញ្ចប់អរគុណប្រិមិត្តដែលតែងតែនិយមគ្រប់គ្រងនៅលើ FB Delivery របស់នេះខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានពមីនថ្មីថ្មីក្រៅក្រៅប្លែកៗហើយតនហេតុការនោះសូមជួយចុច like share subscribe និង follow page channel របស់នេះខ្ញុំផងដើម្បីបន្តទទួលបានពមីនថ្មីថ្មីបន្តថែមទៀតមានពាក្យពេចន៍សម្ដីត្រង់ណាមិនសមរម្យនោះក៏សូមខន្តីអភ័យទោសទុកជាមុនផងដែរចាសសូមអរគុណសូមជម្រាបលា